សន្និបាតគណៈកម្មាធិការកណ្ដាលវិសាមញ្ញរបស់គណៈបកប្រជាជនកម្ពុជាបានឈប់សម្រាកដើម្បីទទួលទានអាហារថ្ងៃត្រង់ហើយនឹងបន្តនៅម៉ោង 2:30នាទីរសៀលស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកបន្ទាប់ពីដំណើរការអស់រយៈពេលមួយព្រឹកនៅព្រឹកថ្ងៃទី The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី 21 ខែ 4 ឆ្នាំ 2022 មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 070-438-439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078-438-439 សូមអរគុណ